គុណវាសនាមិនមែនតារា3ផងមិនចង់ជួបអញ្ចឹងចង់មិនតារា3តែលោកអ្នកមានបនចាលោកជួយគេណាស់ខ្ញុំសូមកូនថាម៉ែបងជគុណវាសនាមកអូកូនឲ្យអញអរណាស់លោកអើយកូននឹងប្រាប់ថាអូបងជគុណវាសនាហ្នឹងចូលភូមិហ្នឹងសុខចិត្តហ្មងគូចុបឲ្យមែនតើមិនមិញមកពីណាមើលកូនមកពីមើលកូនគ្រាន់តែមកតាមកហ្មងចាតឯទេណាហេគេថាជគុណវាសនាមកតាំងទៅសិនបងបងទៅកូនឲ្យកូនឯងមេត្តាជួយធ្វើបនពួកខ្ញុំនៅនឹងវត្តកូនឯងជួយមានតែគុណវាសនាហ្នឹងលោកជួយធ្វើបនណាលោកជួយណាមិញនេះតាឃើញឈីមតោមកញ៉ាំខ្ចាយដាក់បុកឡានអញ្ចឹងចង់ភ័យពីខ្លាចបងបានចុះពីលើឡានណាដែលថាអ៊ំគាត់មកអឺមិនអីទេមួយលោកពូចាចាលោកបែអីទាំងអស់ចាបាច់លោកអីទេថាមកហ្នឹងគាត់ហ្នឹងឃើញថាគេថាមកពេទ្យឃើញថាគេថាកាត់ជើងកាត់ដៃអីនឹងមកទៅក៏ពីដើមគាត់ហ្នឹងធ្លាប់ដើរធ្វើបន់ធ្វើទៀនអីជាមួយខ្ញុំអ្នកធ្វើបន់ដែរចាគាត់អ្នកដើរធ្វើបន់ជាមួយខ្ញុំថាមានឃើញខ្មោចងាប់អីក្នុងភូមិក្នុងស្រុកអញ្ចឹងគាត់នឹងខ្ញុំនឹងទៅជួយស្លោជួយដាំនឹងខ្ញុំអ្នកលខ្ញុំអ្នកលអ្នកដាំនឹងទៅរួចទៅក្មេងអស់នឹងវិថាមានតាជគុណលោកក្មួយជគុណវាសនាស្គាល់ច្បាស់ជគុណវាសនាបងអ៊ំខ្ញុំស្គាល់ច្បាស់នឹងទៅខ្ញុំថាគេទៅប្រាប់ខ្ញុំអ៊ំអើយអ៊ំអ៊ំឯងមានស្គាល់អីទេអញមិនស្គាល់ទេក្មួយអើយជួមីនេះជួមីអ្នកលេងវិច្បុកនេះអត់ទៅនិយាយថាម៉ែបងជគុណវាសនានឹងលេងពេកមួយយោមតែអញ្ចឹងអូនឯងមកទៅមើលពីអ្នកម៉ែខ្ញុំយងក2គីឡូសរុបមួយហើយទឹកគ្រូចអីខ្ញុំខ្វះដែរក្មួយពួកខ្ញុំឈឺដែរបងដែរតែទឹកចិត្តល្អចាអូនពិបាកតែគេពិបាកជាងអូនចាគេពិបាកជាងខ្ញុំខ្ញុំថារាល់ថ្ងៃមានអ្នកពិបាកតែមានគេពិបាកជាងយើងទៀតចាគេពិបាកជាងយើងអញ្ចឹងកូនមកនាំគ្នាទៅកុំមក2នាក់មក2នាក់ហ្នឹងក៏មិនសល់មិញហ្នឹងឃើញគាត់ដូចទុបទឹកណែងបានទុបកិច្ចចាញ់ទៅកូនខ្ញុំហ្នឹងវាអ្នកថតអូអូមិនស្ពះទេណានិយាយចាចាអូនណាជាការគោរពពេញទេចាមិនចង់ឲ្យគេស្ពះខ្ញុំទេចាប៉ុន្តែតើណាមកណាមកថាចាស់ក្មេងគាត់តែងតែលើកដៃស្ពះខ្ញុំនេះហើយខ្ញុំខ្លះគេថាឲ្យខ្ញុំណាអូមពេលស្ពះថាអានេះក្មេងមិនគេស្ពះណាណៃទឹកចិត្តគាត់គេទេថាកុំថាអីពួកអីចិត្តខ្មែរវាត្រូវតែប៉ុណ្្នឹងពួកអ្នកសិលអ្នកទៀនណាមួយណាចាបានក្មួយមកជួយគាត់ខ្ញុំថេកអគឺថេកអខ្លាំងចឹងបានស្មួយមកចុះដល់ភូមិខ្លួនឯងហើយជួយដល់ប្រជាជនហ្នឹងសប្បាយចិត្តដែរចាសប្បាយគឺសប្បាយជំនួសហ្មងចាជំនួសសប្បាយជំនួសស្មួយឯងគឺសប្បាយធំធ្វើធ្វើមិនឲ្យតគាត់រស់ក៏គាត់ស្លាប់ក៏ខ្ញុំអស់ចិត្តដែរប៉ុន្តែមិញជិះឡានមកមកពីមុខញោមខ្ចាយចង់ភ័យអោះបើឃើញចំអ្នកណាចេះអញ្ញុំបើពីមុខឡើងមកឈប់ងក់មកទឹកបាត់ប្រចកទៅស្ពះយកណាអញ្ចឹងឃើញឃើញលោកក្មួយបានមកជួយគាត់គឺខ្ញុំតែអមមែនតែនលោកក្មួយនេះមកពីគោទេមកពីគោទេមកសលៀកអំពាក់អត់ស្អំគួរទេអើយអញអត់ស្អំគួរទេអូអត់អីទេលើសូកូនថាម៉ែបងជគុណវាសនាមកអូកូនឲ្យអញអរណាស់លោកអូយកូននឹងប្រាប់ថាអូបងជគុណវាសនាហ្នឹងចូលភូមិហ្នឹងសប្បាយចិត្តហ្មងគូចុបាយមែនតែនមិនមិញមកពីណាមើលគោមកពីមើលគោគ្រាន់តែមកតាមកហ្មងចាតឯទេណាហេគេថាជគុណវាសនាមកតែយាយឈួនអើយអញទៅសិនបងសបងគេតមួយចៅដប់មនុស្សហេកាធាហងចប់ទៅហ្នឹងម៉ូតូអញទៅជួបឡានជគុណវាសនាមិនមែនតារា3ផងមិនចង់ជួបអញ្ចឹងចង់មិនតារា3តែលោកអ្នកមានបនបាទចាលោកជួយគេណាខ្ញុំត្រេកអរអញ្ចឹងស្គាល់ខ្មួយយូរហើយហ៎ស្គាល់ច្បាស់ហ្មងហើយរំភើបហ្មងចារំភើបហើយឃើញខ្មួយជួយធ្នាក់ធ្វើបនធ្វើអីគឺខ្ញុំអរមែនតើចាអរណាស់ឃើញកូនគេឲ្យកូនខ្ញុំក៏គេចេះធ្វើបនយ៉ាងនេះតើជាណាណាសុខចិត្តណាស់ប្រាថ្នាទូសាធុអរណាស់សូមអរជូនបនអមដូចគ្នាអមណាបាទអរគុណណាស់ឮតែសកលវាសនាចូលភូមិសុខចិត្តកូនស្រាប់ស្ទុះមកចាអូននឹងអ្នកប្រហោះទៅម្សិលមិញហ្នឹងបាទបាទទៅតាមម៉ែណោះបងជគុំវាសនាមកម៉ែណាម៉ែមកថាមកពីសៀមរាបអញ្ចឹងអត់អីទេណាអមណាអរគុណអរគុណច្រើនបាទហើយគាត់បានចុះលើឡានណាអមណាដោយសារគាត់សុខគាត់ស្ទាក់មកគាត់មិនអីទេបាត់អីទេគាត់មកសុកសុកគាត់មកជប់ក្រែងឡានអញ្ចឹងក៏តាមអស់ហ៊ានអត់ជប់ទេចាមិនអីបាទសុំចាសុំមិនអីទេលោកគ្រូតែបាទបាទបាទមួយបានជប់តែសុកមើលអឺចានេះជូនចៃទៀនអ៊ំតិចតួចអូយសុំឲ្យសុកសុកមិនណាឲ្យសុកសុកណាទៀតនេះទឹកចិត្តតិចតួចទុកភាសាទៀវភាសាអីតិចតួចណាអ៊ំណាទឹកចិត្តទេអ៊ំណាសាធុបាទ
លោកអរគុណហើយជីដូនជីតាកងមកលោកតាមផែសាលោកក្មួយខ្ញុំនេះសូមឲ្យក្មួយទៅកណាជួបតែនឹងសុខចម្រើនណាក្មួយសាធុសាធុណាសាធុអរគុណហើយនៃការគ្រប់ឆ្លាញ់ណ៎អ៊ំណាចាអរគុណណាស់ក្មួយណាស់ឆ្លាញ់យកតែមែនតើបាទបាទអរគុណអរគុណណាស់អ៊ំណាស់មានកូនក្រមុំអត់ហ្នឹងអត់មានទេអូចាអីលេងលេងអមណាអរគុណអរគុណអមអរគុណសុខសប្បាយមួយយើងជូនសុំណាស់មួយណាបាទមិញបានជូនគាត់100,000ជូនគាត់ចុះឲ្យមិនមានគេជួយទៀតចុះមកទៀតហើយលោកមួយសុំផ្ដល់អីបាទមានគេមានឯងឆ្លាស់ជួយគាត់បាទបាទហ្នឹងហើយអមលាអមណាចាអរគុណលោកមួយបាទអរគុណបងបាទ